សូមជម្រាបសួរលោកគ្រូនិងបងប្អូនទាំងអស់ដែលកំពុងទស្សនាវីដេអូនេះខ្ញុំបាទឈ្មោះពូចកុសលមកពីខេត្តព្រៃវែងនេះគឺជាវីដេអូលំហាត់របស់ខ្ញុំថ្នាក់ NLE 101មេរៀនទី10ដែលសិក្សាអំពី Closed Caption ឬ Subtitle នៅក្នុងវីដេអូនេះខ្ញុំសូមលើកយកប្រធានបទអំពីការបង្ហោះដ្រូនហើយដ្រូនដែលខ្ញុំនឹងលើកយកមកនិយាយនៅពេលនេះគឺ Mac DJI Mavic 2 Zoomជាដំបូងខ្ញុំសូមណែនាំអំពីសម្ភារៈមានដូចជា Drone Remote Controller ថ្មជើងនិងស្លាបជាដំបូងដោះស្រោមការពារ motor ចេញបន្ទាប់មកដោះស្រោមការពារ Gimbal ឬស្រោមការពារកាមេរ៉ាក្រោយមកយើងលាជើងទាំង4ដោយជើងមុខលាចេញខាងជើងក្រោមបត់ពីក្រោមឡើងទៅលើពួតទៅខាងក្រោយហើយយើងដាក់ជើងទម្រវាដើម្បីឲ្យវាខ្ពស់ផុតពីដីជើងខាងក្រោយត្រូវកឹបវាឲ្យជាប់ជាមួយនឹងគន្លឹះចំណែកជើងខាងមុខគ្រាន់តែសោកបន្ទាប់មកដាក់ស្លាបដែលមានគំនូសពណ៌សត្រូវដាក់ឲ្យត្រូវជាមួយនឹង motor ដែលមានគំនូសពណ៌សដែរហើយស្លាបពណ៌ខ្មៅត្រូវដាក់ឲ្យត្រូវជាមួយនឹង motor ពណ៌ខ្មៅដែរដើម្បីដាក់ស្លាបគឺត្រូវរុញសង្កត់ចុះក្រោមហើយបង្វិលលុះត្រាតែវាជាប់ជាមួយនឹងគន្លឹះទើបយើងដកដៃចេញចំណែក Remote Controller យើងពន្លាវាហើយសោកទូរស័ព្ទចូលហើយពន្លាអង្តែនចំណែកទូរស័ព្ទដាក់សោកចូលជាមួយនឹងខ្សែដែលមានឌុយសម្រាប់ដោតស្រាប់នេះឥឡូវនេះយើងចាប់ផ្ដើមបញ្ឆេះដ្រូនដោយចុចមួយដងហើយមួយដងទៀតទប់ដៃឲ្យជាប់រហូតដល់វាដំណើរការទើបដកដៃចេញបន្ទាប់មកយើងចុចបញ្ឆេះ Remote Controller នៅពេលយើងចុចរួចហើយវាចាប់ផ្ដើមភ្ជាប់ជាមួយនឹងដ្រូននៅពេលដែលវាភ្ជាប់រួចហើយវានឹងប្រាប់យើងថាយើងអាចចេញដំណើរបានហើយបន្ទាប់មកបើក app លើទូរស័ព្ទឈ្មោះថា DJI Go 4
មុននឹងចេញដំណើរគឺតម្រូវឲ្យយើង calibrate ដើម្បីរកមើលឧបសគ្គនិងសម្គាល់ទីតាំងនៅពេលដែលបញ្ជាយន្តហោះឲ្យវាចុះចតមកវិញដោយស្វ័យប្រវត្តិទី1គឺយើងត្រូវបង្វិលវាមួយជុំទី2គឺយើងបង្វិលវាមួយជុំដែរប៉ុន្តែដាក់ភ្នែករបស់វាទៅលើមេឃសម្រាប់ខ្ញុំមុននឹងចេញដំណើរម្ដងខ្ញុំចុចលើ button នេះជានិច្ចដើម្បីបញ្ជាក់ម្ដងទៀតថាយន្តហោះនេះប្រាកដជាចាប់យកទីតាំងនេះដើម្បីបញ្ឆេះដ្រូនឲ្យហោះគឺយើងចុច joystick ទាំងពីរទៅមុខហើយទៅកែងញែកខាងក៏បានឬក៏ថយក្រោយហើយទៅកែងញែកខាងក៏បាន joystick ផ្នែកខាងឆ្វេងពេលយើងរុញទៅមុខដ្រូនហោះឡើងលើពេលយើងរុញថយក្រោយដ្រូនហោះចុកមកវិញនៅលើ joystick ផ្នែកខាងស្ដាំពេលយើងចុចទៅស្ដាំគឺដ្រូនហោះទៅខាងស្ដាំពេលយើងចុចមកឆ្វេងគឺដ្រូនហោះមកខាងឆ្វេងពេលយើងរុញវាទៅខាងមុខគឺដ្រូនហោះទៅមុខពេលយើងរុញវាថយក្រោយគឺដ្រូនហោះថយក្រោយរីឯ joystick ខាងឆ្វេងពេលយើងរុញទៅខាងស្ដាំដ្រូនបង្វិលខ្លួនទៅស្ដាំពេលយើងរុញមកឆ្វេងដ្រូនបង្វិលខ្លួនមកឆ្វេងដើម្បីថតរូបចុចលើ button ដែលមានរូបកាមេរ៉ាដើម្បីថតវីដេអូចុចលើ button ដែលមានរូបរង្វង់មូលពណ៌ក្រហមចំណែក button រាងមូលដូចកងរង្វិលនេះនៅត្រង់ដៃស្ដាំគឺសម្រាប់ zoom ហើយនៅត្រង់ដៃឆ្វេងគឺសម្រាប់បង្វិលក្បាលកាមេរ៉ាឲ្យថតទៅលើឬចុះក្រោមនៅពេលចង់ឲ្យយន្តហោះត្រឡប់មកផ្ទះវិញគឺយើងចុចអក្សរ X ដែលមាននៅលើកញ្ចក់ទូរស័ព្ទហើយស្លាយលើពាក្យ Return to Home បាទការរៀបរាប់របស់ខ្ញុំតាំងពីដើមមកនេះក៏ដល់ទីបញ្ចប់ហើយក៏សូមអរគុណចំពោះលោកគ្រូនិងបងប្អូនទាំងអស់ដែលបានចំណាយពេលវេលាដើម្បីទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ប្រសិនបើមានការខ្វះខាតឬលើសលួសខ្ញុំបាទសូមខន្តីអភ័យទោសនៅពេលនេះខ្ញុំបាទសូមជម្រាបលា